bát sum cơm nướng chấm riệp su bột mai bóng bồn tu sân cái chôn mà chôn chỉ tì cơm nên con ông ở ngày đi phong đá chú chỉ mực chim mát sa chỉ thay mà đong tiết Mr IC Channel dự khi nhóm sum nom ở rom bột mai bóng bồn mà chụp nướng cù snai với khmer bát tiếng pram cù bát đại mưa tới bớt chi ở xã xóm nướng khnì bẩm phật chẳng dừng một tam đàn tiếng ở khnì ta miền cù snai na kha đại ở bộ quát ban chụp bị hái bát đồng miền cầm rốn riệp ca nên con ông pe chap chap khăng mộc ni មហាជនជាច្រើនបានលើកឡើងប្រហាក់ប្រហែលគ្នាថាជីវិតស្នេហានៅក្នុងរង្វង់សិល្បៈបើគឺមិនបានយូរនោះទេនៅថ្ងៃណាមួយនឹងប្រត់ប្រាស់គ្នាជាក់ជាមិនខានបើដូចដែលមានគំរូនៅពេលកន្លងមកជាច្រើនស្រាប់ទៅហើយបើប៉ុន្តែទន្ទឹមនឹងការបែកបាក់របស់សិល្បករបើក៏មានសិល្បៈករណីជាច្រើននៅក្នុងនោះគេសង្កេតឃើញមានគូស្នេហ៍អវ័យក្មេងជាច្រើនគូបានបង្កើតភ្លើងស្នេហ៍ជាមួយគ្នាដោយមិនខ្លាចញញើតនៅអវ័យដែលគេបានលើកឡើងបាទខាងលើនោះឡើយអញ្ចឹងការលើកឡើងនេះមិនមែនជាការត្រឹមត្រូវទាំងស្រុងនោះទេបាទពីព្រោះយើងឃើញមានគូខ្លះក៏មានការបែកបាក់គ្នាបាទចំណែកគូខ្លះក៏បានស្រឡាញ់គ្នាមានកូនមានចៅបាទរស់នៅជាមួយគ្នាយ៉ាងមានសេចក្តីសុខថែមទៀតផងបាទដូច្នេះយើងមកតាមដានជាមួយនឹងគូស្នេហ៍ទាំង5គូដូចតទៅជាការពិតណាស់នៅក្នុងចំណោមគូស្នេហ៍វ័យក្មេងទាំងនេះមានអ្នកខ្លះក៏សម្រេចចិត្តជ្រើសរើសយកអ្នកនៅក្នុងរង្វង់សិល្បៈដូចគ្នាបាទដោយឡែកអ្នកខ្លះក៏ងាកទៅរកអ្នកនៅក្រៅរង្វង់សិល្បៈផងដែរប៉ុន្តែពួកគេសុទ្ធតែជាគូស្នេហ៍ដែលត្រូវមហាជនមានការកោតសរសើរថាបាទពិតជាស័ក្តិសមនឹងគ្នាបំផុតចង់ដឹងថាគូស្នេហ៍វ័យក្មេងទាំង5គូនេះបាទជានរណាខ្លះបាទដូច្នេះសូមឪពុកម្ដាយបងប្អូនតាមដានជាមួយខ្ញុំបាទជាបន្តដូចតទៅបាទនេះគឺជាគូស្នេហ៍ទី1បាទគូស្នេហ៍ទី1មានឈ្មោះថាម៉ាច័ន្ទបញ្ញាបាទម៉ាច័ន្ទបញ្ញានិងគូស្នេហ៍អឹងបាទស្ថិតនៅក្នុងចង្កោមសិល្បៈដូចគ្នាទេបាទនេះគឺជាគូស្នេហ៍វ័យក្មេងដែលយើងឃើញថារូបសម្រស់របស់អ្នកទាំងពីរបាទពិតជាស័ក្តិសមនឹងគ្នាមែនទែនតែម្ដងបាទហើយគូស្នេហ៍មួយគូនេះក៏បានភ្ជាប់ពាក្យជាមួយគ្នាហើយដែរបាទរងចាំតែថ្ងៃរៀបការតែប៉ុណ្ណោះបាទមិនទាន់ដឹងថាគាត់បានជ្រើសរើសវេលារៀបការនៅក្នុងឆ្នាំនេះឬក៏ឆ្នាំក្រោយនោះទេបន្តមកទៀតជាមួយនឹងគូស្នេហ៍ហងសំបើមស័កបាទជាមួយនឹងគូស្នេហ៍ម៉ៅគឹមធីតាបាទអញ្ចឹងនេះគឺជាគូស្នេហ៍ទី2ដែលតារាប្រុសគឺជាតារាសម្ដែងនៅក្នុងចង្កោមសិល្បៈបាទចំណែកឯខាងស្រីក៏ជាតារាសម្ដែងមួយរូបផងដែរអ្នកទាំងពីរបានស្រឡាញ់គ្នានិងបង្ហាញពីភាពផ្អែមល្ហែមបាទក្រោយពេលដែលពួកអ្នកទាំងពីរបានលេចឮព័ត៌មានបាទបែកធ្លាយថាអ្នកទាំងពីរមានទំនាក់ទំនងស្នេហានឹងគ្នាក៏ដូចជាមានការបែកធ្លាយនៅរូបថតជាច្រើនដែលបង្ហាញពីភាពផ្អែមល្ហែមនិងការស្រឡាញ់គ្នាទៅវិញទៅមកផងដែរបាទយើងមកមើលគូស្នេហ៍ជាបន្តទៀតគូស្នេហ៍ទី3បាទជាមួយនឹងនាយព្រែកដែលជាពិធីករសម្បូរដោយវោហារស័ព្ទជាមួយនឹងស្រីស្អាតបាទមានឈ្មោះថាស្រីតៃបាទគឺស្រីតៃគូដណ្ដឹងរបស់គាត់ហ្នឹងគឺជាអ្នកដែលនៅក្រៅរង្វង់សិល្បៈទេបាទគឺជាកូនអ្នកធូធីម្នាក់ផងដែរយើងឃើញថានាយព្រែកបើទោះបីជាមានការភ្ជាប់ពាក្យហើយក្ដីអ្នកទាំងពីរមិនទាន់មានគម្រោងរៀបការបាទនៅក្នុងឆ្នាំនេះនៅឡើយទេដោយសារតែគិតថាអ្នកទាំងពីរមានអវ័យក្មេងពេកបាទអវ័យដែលកាន់តែពិសេសនោះគឺនីប្រេកខំសន្សំប្រាក់ដើម្បីទិញផ្ទះបាទរស់នៅឲ្យបានសុខស្រួលសិនបាទបន្តមកទៀតគឺតារាកំប្លែងវ៉ានីឡាជាមួយនឹងគូដណ្ដឹងបាទស្ថិតនៅក្នុងចង្កោមសិល្បៈដូចគ្នាតែម្ដងបាទសូមអធិស្ឋានបាទខាងប្រុសនោះគឺជាកូនអ្នកសិល្បៈមួយរូបគឺជាអ្នកដែលលេងល្ខោនហើយយើងឃើញថាគឺជាកូនម្ចាស់ល្ខោនក៏ដូចជាម្ចាស់ផលិតកម្មបាទភីសកុនធីបាទហើយខាងវ៉ានីឡាគឺជាកូនស្រីរបស់លោកតាវិចទ័របាទហើយសវណ្ណរធីហៅលោកតាវិចទ័រនឹងបាទយើងឃើញថាអ្នកទាំងពីរបានភ្ជាប់ពាក្យជាមួយគ្នារួចហើយបាទរងចាំតែពេលវេលារៀបការតែប៉ុណ្ណោះបាទដូច្នេះយើងមកមើលជាបន្តគូចុងក្រោយគេគឺកុងច័ន្ទសីមានិងគូស្នេហ៍កីឡាបាល់ទាត់បាទកៅសុកបាទអសិលាបាទកៅសុកសិលាគឺជាកីឡាបាល់ទាត់បាទអញ្ចឹងយើងមកមើលជាបន្តទៀតបាទអ្នកទាំងពីរក៏បង្ហាញពីភាពផ្អែមល្ហែមជាមួយគ្នាផងដែរដែលធ្វើឲ្យអ្នកដែលស្គាល់កីឡាកររូបនេះបាទមានការអកោសរសើរថារូបសម្រស់របស់អ្នកទាំងពីរបាទពិតជាស័ក្តិសមនឹងគ្នាបាទដូច្នេះទាំង5គូនេះបាទយើងឃើញថារូបសម្រស់របស់គាត់
bất chi miền ca sát mỗi bài mà nè ở đây để can để ở cha nữa cứ ở tiếng say tiếng pro và miền ca sát xong những kia miền tên và để dương khơi hai thà cú này với mấy ní và tụ bay chi bộ quạt này với mấy mét và phần tai quạt ở bằng hai cái đây sờ lạnh cái đây chi phía bên hai và chấm bù khnì từ bên từ một chẳng những chạm mưa ở chi bản to tiết tẹt tông chỉ môi nâng rừng ra sân ha robot đã ra thì môi ta phụ quát ai ở địa xa nơi sầm pon ở phía ba robot ở khnì ở viên khnì nâng khnì ban du bản nano bản chẳng những chạm tam đan chỉ môi nâng quát chi bản to để cho nên rừng ra môi ní dư khi nhom cơ sông mình chập trầm ní phong đá và sông một con tràn sông chùm rìu lìa.